្រជ្រុយ1ក្នុងចំណោមប្រជ្រុយទាំង5នាំសំណាងតដល់កូនចៅតាមហោរាសាស្ត្រប្រជ្រុយទាំងនេះពិតជាល្អខ្លាំងណាស់ដែលជួយម្ចាស់ឲ្យមានទ្រព្យសម្បត្តិនាំសំណាងដល់អ្នកតកូនតចៅដូច្នេះចង់ដឹងឬទេថាប្រជ្រុយទាំង4កន្លែងនោះមាននៅកន្លែងណាខ្លះសូមបន្តទស្សនាជំនឿមិនដោយតទៅរាសាសិទ្ធដែលជួចិត្តទី1ប្រជ្រុយនៅលើចង្កានៅក្នុងផ្នែកនរវិជាចង្កាតំណាងឲ្យស្ថានភាពនៃទ្រព្យសម្បត្តិនិងលាភសំណាងរបស់មនុស្សមានពាក្យចាស់ពលថាបើអ្នកមានចំណួយពីឋានសួគ៌អ្នកនឹងក្លាយជាអ្នកមានបើអ្នកបានចំណួយពីផែនដីអ្នកនឹងក្លាយជាសេដ្ឋីអ្នកដែលមានប្រជ្រុយខ្មៅតូចៗដោះជំនួយចង្កាគឺជាប្រភ្នូលល្អខ្លាំងណាស់អ្នកដែលមានប្រជ្រុយនៅលើចង្កាច្រើនតែមានសំណាងខ្លាំងពួកគេកើតមកក្នុងគ្រួសារមួយដែលមានគ្រឹះរឹងមាំហើយជាមួយមនុស្សចេះគ្រប់គ្រងការចំណាយយោងតាមហោរាសាស្ត្រមនុស្សទាំងនេះមិនត្រូវធ្លាក់ចូលទៅក្នុងភាពក្រីក្រក្នុងជីវិតរបស់ពួកគេនោះឡើយមនុស្សមានប្រជ្រុយលើចង្ការមិនថាបុរសឬស្ត្រីនៅពេលពួកគេចាស់ទៅសំណាងតកូនតចៅទី2ប្រជ្រុយនៅលើថ្ងាសយោងតាមនរវិជាថ្ងាសជាផ្នែកសំខាន់នៃមុខនិងអាចបកស្រាយច្រើនអំពីមនុស្សដោយសម្លឹងមើលថ្ងាសរបស់បុគ្គលនោះយើងអាចធ្វើការវិនិច្ឆ័យអំពីទ្រព្យសម្បត្តិនិងភាពឆ្លាតវៃរបស់បុគ្គលនោះបានពិសេសបើមនុស្សមានប្រជ្រុយតូចនិងភ្លឺដោះនៅលើថ្ងាសនោះជាប្រផ្នូលល្អជាសញ្ញាថាបុគ្គលនោះមានពរជ័យច្រើនភាកច្រើននៃមនុស្សសំណាងដែលជាម្ចាស់ប្រជ្រុយនេះគឺឆ្លាតវៃនិងឯករាជ្យពួកគេដឹងថាពេលណាគួរធ្វើអ្វីអ្វីគួរលើកកម្ពស់ដើម្បីទទួលបានជោគជ័យបើជីវិតមនុស្សទាំងនេះមិនមានទ្រព្យសម្បត្តិច្រើនទេគេមិនបាច់ខ្វល់ខ្វាយរឿងលុយកាក់នោះឡើយទី3ប្រជ្រុយនៅលើថ្ពាល់យោងទៅតាមនរវិជាតាមរយៈរូបរាងនិងលក្ខណៈនៃឆ្អឹងថ្ពាល់របស់បុគ្គលនោះយើងអាចធ្វើការវិនិច្ឆ័យអំពីទ្រព្យសម្បត្តិនិងអាជីពរបស់បុគ្គលនោះបានប្រសិនបើអ្នកមានថ្ពាល់ខ្ពស់ពេញនិងប្រជ្រុយនៅលើថ្ពាល់នោះគឺជាលក្ខណៈពិសេសដ៏ថ្លៃថ្នូរជាពិសេសមនុស្សទាំងនេះមានអាជីពរីចម្រើនខ្លាំងពួកគេមានភាពប៉ិនប្រសប់ស្វាហាប់និងមានអនាគតភ្លឺស្វាងជាមួយនឹងគុណភាពភាពជាអ្នកដឹកនាំនិងការគ្រប់គ្រងទី4ប្រជ្រុយនៅលើឆ្អឹងខ្នងនៅក្នុងនរវិជាបើមានប្រជ្រុយសំណាងនៅកណ្ដាលឆ្អឹងខ្នងម្ចាស់មានវាសនាសម្បូរបែបពួកគាត់ជាមនុស្សដែលទទួលពរពីឪពុកម្ដាយពេលនៅក្មេងទទួលមរតកពីដូនតាធំឡើងទាំងអាជីពនិងលុយកាក់ពិតជារីកចម្រើនខ្លាំងព្រមទាំងទទួលបានពរជ័យតកូនតចៅមនុស្សទាំងនេះមានទំនួលខុសត្រូវខ្ពស់និងឯករាជ្យពួកគេមិនពឹងផ្អែកលើអ្វីដែលទទួលបានពីមរតកទាំងស្រុងនោះទេទៅទៅវិញពួកគេនឹងប្រឹងប្រែងឥតឈប់ឈរដោយប្រើលក្ខខណ្ឌដែលពួកគេត្រូវធ្វើឲ្យបានល្អដើម្បីឲ្យវាជោគជ័យជីវិតរបស់ពួកគេនឹងកាន់តែសុខសប្បាយទៅថ្ងៃអនាគតហើយកូនចៅរបស់ពួកគេនឹងទទួលបានពរជ័យជាច្រើនទី5ប្រជ្រុយនៅលើកញ្ចឹងកប្រសិនបើអ្នកមានសំណាងដែលមានប្រជ្រុយនៅលើកញ្ចឹងករបស់អ្នកវាជាប្រផ្នូលល្អជាសញ្ញាថាជីវិតរបស់អ្នកនឹងមានភាពរលូននៅក្នុងផ្នែកនរវិជាបុគ្គលដែលជាម្ចាស់ប្រជ្រុយក្នុងមុខតំណែងនេះមានភាពឆ្លាតវៃបំផុតឆ្លាតជាងអ្នកដទៃនិងអាចធ្វើអ្វីៗគ្រប់យ៉ាងបានយ៉ាងល្អដោយធម្មជាតិមានគុណសម្បត្តិច្រើនជាងមនុស្សជុំវិញខ្លួនពួកគេនឹងតស៊ូមិនឈប់ព្យាយាមនោះទេមនុស្សទាំងនេះនឹងអះអាងជំហររបស់ពួកគេនៅក្នុងសង្គមធ្វើឲ្យមនុស្សជាច្រើនទៀតកោតសរសើរជាទូទៅជីវិតរបស់ពួកគេមិនដែលខ្វះលុយទេទ្រព្យសម្បត្តិគឺស្ថិតនៅក្នុងការឈានទៅដល់ចំណុចកើនទ្វេដងជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើប្រិយមិត្តបងប្អូនមាននៅប្រជ្រុយទាំង5កន្លែងនេះដែរឬទេសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីមតិរបស់បងប្អូន